Bà sụt đây nhật ở khné trong ngàyนี้ខ្ញុំនឹងបង្ហាញអំពីការសរសេរទម្រង់បច្ចេកនិកទៅជាទម្រង់ត្រីកោណមាត្របាទហើយនឹងការប្រើប្រាស់រូបមន្តកូស៊ីនបាទហើយប្រធានរបស់យើងគឺក z ស្មើនឹងឬការ៉េនៃ6បូកនឹងឬការ៉េនៃ3បូកជាមួយនឹង e ឬការ៉េនៃ3បាទខគឺ z ស្មើនឹងឬការ៉េនៃ8បូកជាមួយនឹងឬការ៉េនៃ6បូកជាមួយនឹង e ឬការ៉េនៃ2បាទបាទអញ្ចឹងយើងចូលដល់ដំណោះស្រាយគឺអញ្ចឹងកយើងគឺ z ស្មើនឹងឬការ៉េនៃ6បូកជាមួយនឹងឬការ៉េនៃ3បូកជាមួយនឹង e ឬការ៉េនៃ3បាទបន្តមកទៀតអ្នកនរគ្នាទាញយកឬការ៉េនៃ6ជាកត្តាបាទបាទអញ្ចឹងយើងចាប់ឬការ៉េនៃ6ជាកត្តាហើយអ្នកនរគ្នានឹងសល់1បាទយើងនឹងសល់1មានថាយើងគុណបញ្ចូលវិញគឺដោយប្រធានរបស់យើងដល់ទី2អ្នកនរគ្នាត្រូវចែកនឹងឬការ៉េនៃ6មានន័យថាយើងចាប់កាលណាយើងចាប់ចេញគឺគ្រប់តួចែកនឹងឬការ៉េនៃ6បន្តមកទៀតយើងសម្រួលបាទបន្តមកទៀតយើងសម្រួលឬការ៉េនៃ3សម្រួលនឹងឬការ៉េនៃ6ព្រោះបាន1គឺភាគយកហើយភាគបែងគឺបានឬការ៉េនៃ2បាទបន្តមកទៀតគឺដូចគ្នាបាទផ្នែកនិមិត្តគឺដូចគ្នាការ៉េនៃ2ហើយភាគបែងយើងមានឬការ៉េអញ្ចឹងអ្នកនរគ្នាត្រូវតែគុណបំបត្តិភាគបែងកុំឲ្យមានឬបាទភាគយកយើងមានឬគឺអត់អីទេបាទនេះអញ្ចឹងយើងចង់គ្នាគុណដើម្បីបានឬការ៉េនៃ2លើ2បាទឬការ៉េនៃ2លើ2បូកជាមួយនឹងឬការ៉េនៃ2លើ 2e បាទបាទអញ្ចឹងបន្តមកទៀតអ្នកនរគ្នាត្រូវតែបំលែងទៅជាមុំអាល់ហ្វាបាទអញ្ចឹងអ្នកនរគ្នាត្រូវតែបំលែងទៅជាកុសអាល់ហ្វានិងស៊ីនអាល់ហ្វាបាទអញ្ចឹងយើងបំលែងបានទៅជាផៃលើ4បាទអញ្ចឹងយើងបានកុសផៃលើ4បូកជាមួយ e ស៊ីនផៃលើ4ទៅឬការ៉េនៃ2លើ2បូកជាមួយនឹងឬការ៉េនៃ2លើ 2e គឺមានន័យថាផៃលើ4បាទកុសយើងផៃលើ4ស៊ីនយើងផៃលើ4ហើយសញ្ញាបូកគឺស្ថិតនៅក្នុងកត្រង់ទី1អញ្ចឹងអត់មានមុំបូកដកអីទេបាទយើងដើម្បីបំបត្តិលេខបាទនេះដើម្បីបំបត្តិលេខ1នេះបាទឡើយរបស់យើងគឺគេអត់ឲ្យមាន1បូកជាមួយនឹងកុសឬក៏1បូកជាមួយនឹងស៊ីនទេគឺគេត្រូវតែតម្លៃកុសនិងស៊ីនតែម្ដង1បូកនឹងកុសអាល់ហ្វាបូកនឹង e ស៊ីនអាល់ហ្វាគឺស្មើនឹងបាទគឺស្មើនឹង2កុសការ៉េអាល់ហ្វាលើ2បូកជាមួយនឹង 2e កុសអាល់ហ្វាលើ2គុណជាមួយនឹងស៊ីនអាល់ហ្វាលើ2បាទបើចឹងនាំឲ្យសិតយើងគឺស្មើនឹងឬការ៉េនៃ6កតាឲ្យ2បាទយើងចំណុះចូលហ្នឹងយើងចូលតាមរូបមន្តនេះគឺបាន2កុសការ៉េបាទអាល់ហ្វាយើងគឺផៃលើ4លើ2បូកជាមួយនឹង 2e កុសអាល់ហ្វាយើងផៃលើ4លើ2គុណនឹងស៊ីនអាល់ហ្វាយើងផៃលើ4លើ2បាទបន្តមកទៀតអ្នកនរគ្នាត្រូវតែចាប់2ចេញបាទយើងចាប់2ចេញហើយអ្នកទាំងអស់គ្នាត្រូវយកផៃលើ4គុណបញ្ចូលបាទមានថាយើងគុណបញ្ចូលគ្នាភាគបែងយើងគុណបញ្ចូលគ្នាអញ្ចឹងយើងបាន8បាទ4 2 8ហើយ2យើងចាប់ចេញបាទយើងចាប់គ្រប់តួមានថានេះតួទី1គឺនៅពីមុខសញ្ញាបូកគឺតួទី1មានលេខ2ហើយតួទី2គឺមានលេខ2ដែរអញ្ចឹងយើងចាប់2ចេញបាទអញ្ចឹងនៅសល់កុសការ៉េផៃលើ8បូកជាមួយ e កុសផៃលើ8ស៊ីនផៃលើ8បាទអញ្ចឹងអ្នកនរគ្នាមើលទៅឃើញកុសយើងគឺការ៉េអញ្ចឹងអ្នកនរគ្នាអាចចាប់យកកុសចេញមួយបាទអញ្ចឹងអ្នកនរគ្នាចាប់កុសការ៉េផៃលើ8ហ្នឹងចេញមួយបាទយើងចាប់ចេញមួយដើម្បីនៅកន្លែងនេះគឺបាត់កុសផៃលើ8ដែរបើកាលណាយើងចាប់ចេញគឺនៅសល់តែ e ស៊ីនផៃលើ8បាទអញ្ចឹងយើងចាប់បានហើយអញ្ចឹងកុសផៃលើ8បូក e ស៊ីនផៃលើ8បាទអញ្ចឹងដូចនេះ z ស្មើនឹង2ឬការ៉េនៃ6កុសផៃលើ8កតាឲ្យកុសផៃលើ8បូកនឹង e ស៊ីនផៃលើ8បាទនេះគឺជាទម្រង់ត្រីកោណមាត្របាទនេះគេចង់បានទម្រង់ត្រីកោណមាត្របាទគឺអត់មានជាប់ជាមួយនឹងលេខទេបាទអត់មានបូក1បូក2បូក3អីទេបាទអញ្ចឹងយើងចូលដល់លំហាត់ខរបស់យើងគឺ z ស្មើនឹងឬការ៉េនៃ8បូកជាមួយនឹងឬការ៉េនៃ6បូកជាមួយនឹង e ឬការ៉េនៃ2ចាប់ឬការ៉េនៃ8ចាញ់បាទអញ្ចឹងនៅសល់1ហើយតួទី2គឺត្រូវតែចែកនឹងឬការ៉េនៃ8តួទី3គឺត្រូវតែចែកនឹងឬការ៉េនៃ8ដែរបាទអញ្ចឹងអ្នកនរគ្នាចាប់ដើមសម្រួលគឺឬការ៉េនៃ6សម្រួលនឹង2គឺបានឬការ៉េនៃ3ហើយឬការ៉េនៃ8សម្រួលនឹង2គឺបានឬការ៉េនៃ4បាទអញ្ចឹងឬការ៉េនៃ4យើងអាចចេញបាន2បាទអញ្ចឹងដូចគ្នាទេ
cứ sum rồi tới sum rồi bằng pi cứ ban muối sum rồi pi cứ ban buồn tranh pi rư ban pi bốc xin những bầu bà nơi bị một những bạch cơ tế vì lấy này là lấy tới có những bốc xin những bầu bà chứng cái trong tim mùi chắc ai tới cái này bay là pi nơi bị một mùi là pi ý cứ nét ở nế đừng cả có những cứ phai lên vào muối xin những phai lên vào muối và to mà tiết cứ miên chọp muối và chùm lại những cứ ở toàn bàn chụp chạy đấy cứ nơi chọp chỉ muối nắng bột muối trứng là tao nét rơi bầm lại tam rùa món thứ mấy cùng oi miên chọp lại bầu và chứng nhiên tam rùa món muối bột là có alpha bột là isin alpha và này muối bột là có alpha bột là isin alpha bầm lại tây chia pí có cái alpha là pí ý pí có alpha là pí côn cho môi nắng sin alpha là pi và chương này tao nên có đang tay chùm nô tam rùa món cứ rư cái này bầm váy pí có cái và alpha giống cứ là pi và chương này thay là bầm muối là pi bột ý pí có hai này tao nên khơi có cái giống pi và mình xoay con pi mình pi đòn chương này thôi chập chanh muối và dương chập chanh muối tua thì pi đấy cứ bạt đài bán cứ và dương chập chanh cứ bán có file lên đập pi cả ta ấy có file lên đập pi bông isin file lên đập pi và trên đôi ní giật dương cứ mà nó buồn hai đây và để sao dương tranh ăn pi hai nơi cho pi và chân pi còn pi buồn và trên những bàn 4 rồi cái này pi có file lên đập pi cả ta ấy có file lên đập pi bông isin file lên đập pi